ស្តីបងប្អូនអ្នកគ្នាជួបជាមួយខ្ញុំក្នុងវីដេអូថ្មីតើឥឡូវមក review ពីហាងរបស់ខ្ញុំទាំងអស់គ្នាហាងទី1ហាងនេះដែរគឺជាប្រភេទហាងខោអាវដែលនិយាយទៅគឺយើងចង់ថតរឿងថតអីគឺយើងអាចវាយ ID យកហាងនេះបាននេះទៅគឺយើងលក្ខណៈយើងដើរ shopping អញ្ចឹងណាហើយហាងនេះគឺកម្រមានខ្លាំងមែនតើដោយសារតែហាងខោអាវពីច្រើនគឺគេបង្កើតបានតិចតួចមែនតើអូយបងប្អូនអ្នកគ្នានិយាយទៅគឺថាស្អាតញាក់មែនតើបងប្អូនអ្នកគ្នាមើលទៅដឹងគឺថាខោអាវសំពត់រ៉ូបហើយមើលតាហាងរៀបគេរៀបចំមកគឺពណ៌ឡើងភីងភីងហ្មង ហាងនេះគឺខ្ញុំចាប់អារម្មណ៍ខ្លាំងមែនតើគឺដោយសារវាមានកន្លែងគិតលុយកន្លែងមាននូនផ្លាស់ខោអាវខោអាវជាច្រើនហើយនិយាយទៅគឺវាពណ៌សលីពណ៌កាឈុកជាពណ៌ដែលខ្ញុំចូលចិត្តទៀតអញ្ចឹងបងប្អូនមើលខោអាវក្នុងនឹងខ្លួនឯងទៅថាវាមានអីគេខ្លះ សរុបមកវិញសម្រាប់ហាងខោអាវនេះដែរគឺខ្ញុំសូម rate ឲ្យ10លើ10ហាងទី2គឺជាប្រភេទហាងលក់ស្បែកជើងដែលយើងអាចដើរ shopping ពេលយើងចង់ថតរឿងថតអីអញ្ចឹងណាពេលយើងមកពីទិញខោអាវយើងចូលទិញស្បែកជើងទិញអីអញ្ចឹងទៅដែលនិយាយទៅគឺថាស្បែកជើងមានគ្រប់ម៉ូដគ្រប់ម៉ាកមែនតើបងប្អូននេះគឺថាមានទាំងស្បែកជើងកែងធម្មតាអីគឺច្រើនខ្លាំងមែនតើសំខាន់ពណ៌ហាងនេះគឺ the best តែម្ដងបងប្អូនទាំងអស់គ្នាគឺរើសទីតាំងសមស្របនឹងការដាក់មកតែបងប្អូនអ្នកគ្នាតែសភាពគឺស្រស់ស្អាតមែនតែនហាងរបស់យើងវាតូចល្មមតែវាអត់ចៀតណាបងប្អូនអ្នកគ្នាគឺវាមានស្បែកជើងមានកន្លែងគិតលុយកញ្ចក់មានអីចឹងទៅនេះស្បែកជើងកែងពណ៌ខ្មៅអូយស្អាតបងប្អូនអ្នកគ្នាអូយខ្ជូតខ្លាំងមែនតែនហ្មងបងប្អូននេះកុំភ្លេចវា ID យកផងណាទៅគឺថាលុយខ្លាំងមែនតើអញ្ចឹងសរុបមកវិញសម្រាប់ហាងស្បែកជើងនេះដែរគឺខ្ញុំសូម rate ឲ្យ9លើ10ហាងទី3តោះឥឡូវអ្នកទាំងអស់គ្នាមក review ជាមួយនឹងហាងទី3របស់ខ្ញុំទាំងអស់គ្នាដែលហាងនេះដែរគឺជាប្រភេទអាហារលក់អាហារជប៉ុនណាដែលយើងលក់អាហារគ្រប់មុខគឺហើយបើនិយាយពីពណ៌វិញគឺ the best មែនតើដោយសារតែវាជាពណ៌ទឹកសមុទ្រលីពណ៌សបើអ្នកខ្លះដែលគាត់ស្រឡាញ់ពណ៌ទឹកសមុទ្រមែនគឺគាត់ប្រហែលជាវាយ ID យកហាងមួយនេះហើយអូយទៅគឺថាខ្ជូតហើយតលីស្អាតខ្លាំងមែនតើបងប្អូនអ្នកគ្នាមានកន្លែងអង្គុយកន្លែងលក់និយាយទៅបងប្អូនអ្នកគ្នាអើយឥឡូវបើមើលខ្ញុំ review ទាំងអស់គ្នាតោះមើល សម្រាប់ហាងមួយនេះដែរគឺខ្ញុំសូម rate ឲ្យ10លើ10ហាងទី4ហាងនេះដែរគឺជាប្រភេទហាងលក់ការ៉េមដែលនិយាយទៅគឺថារើសទីតាំងហើយវាពិតជាខ្ជូតខ្លាំងមែនតើដោយសារតែវាតូចល្មមហើយវាមានពណ៌កាឈុកទៀតបងប្អូនអ្នកគ្នាពណ៌ភីងភីងគឺថាស្អាតខ្លាំងមែនតើឥឡូវខ្ញុំនេះឆ្វែមកជុំអ្នកទាំងអស់គ្នាមើលតែម្ដងហើយបើសិនជាយើងចង់ថតរឿងយើងធ្វើលក្ខណៈថាបែបទៅញ៉ាំការ៉េមចូលហាងអីចឹងបងប្អូនអ្នកគ្នាអាចរើសហាងនេះបាន ឥឡូវនេះយើងធ្វើការទៅអង្គុយលើកៅអីរបស់យើងដើម្បីយើងអង្គុយដូចយើងជាអ្នកមកហូបអីនៅហាងហ្នឹងអញ្ចឹងអូយលយមែនតើបងប្អូនអរគ្នានឹងឯអ្នកគ្នាសរុបមកវិញសម្រាប់ហាងការ៉េមពណ៌កញ្ជុកនេះដែរក៏ខ្ញុំសូម rate ឲ្យ10លើ10ដោយសារតែខ្ញុំស្រឡាញ់វាចូលចិត្តវាខ្លាំងមែនតើហើយសម្រាប់វីដេអូមួយនេះដែរក៏មកដល់ទីបញ្ចប់ត្រឹមនេះឯងហើយបងប្អូនអរគ្នាកុំភ្លេចជួយ like subscribe ឲ្យខ្ញុំម្នាក់មួយផងណាចាំជួបខ្ញុំនៅវីដេអូក្រោយណាbye bye.